គ្រប់ណិតធានគ្រប់អង្គសភាយើងឃើញការស្នើវិវរៈដែលត្រូវសភាអនុម័តពីម្សិលមិញនេះពាក់ព័ន្ធនឹងសេចក្តីស្នើរបស់រដ្ឋាភិបាលដើម្បីធ្វើវិសោធនកម្មច្បាប់2ហើយពេលនេះយើងពិនិត្យទៅលើច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចំពោះខ្លឹមសារក្នុងសេចក្តីថ្លែងហេតុក៏ដូចជាការបញ្ជាក់ពីឯកឧត្តមប្រធានគណៈកម្មការមិញនេះយើងបានធ្វើការពិនិត្យយ៉ាងយកចិត្តទុកដាក់ពីហេតុផលនៃការស្នើនេះដោយមានការលើកឡើងថារដ្ឋាភិបាលថាលើកឡើងគឺដោយសារតែមានការជន់គ្នាក្នុងការរៀបចំការបោះឆ្នោតនៅឆ្នាំ2012នេះមានការបោះឆ្នោត2ការបោះឆ្នោត1គឺការបោះឆ្នោតនៅក្នុងចុងខែមករាហើយ29មករាឆ្នាំ2012នេះគឺការបោះឆ្នោតព្រឹទ្ធសភានីតិកាលទី3ហើយនៅក្នុងឆ្នាំដដែលនេះនៅក្នុងខែមេសាមានការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដូច្នេះមូលហេតុដែលចង់ឲ្យដូរធ្វើសំណើវិសោធនកម្មនេះគឺដោយយោងថាវាវិចិត្រគ្នាពេកនិយាយភាសាសាមញ្ញថាវិចិត្រគ្នាពេកគឺពីការបោះឆ្នោតព្រឹទ្ធសភាទៅបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះវាជាង2ខែដូច្នេះថាវាចិត្តគ្នាពេកវាជន់គ្នាវានាំឲ្យមានការលំបាកដល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះជាមូលហេតុហើយមួយទៀតបានបញ្ជាក់ថាដើម្បីឲ្យដំណើរការជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី3និងបោះឆ្នោតរើសក្រុមប្រឹក្សាឃុំសង្កាត់នីតិកាលទី3ប្រព្រឹត្តដោយសេរីត្រឹមត្រូវនិងយុត្តិធម៌សម្ដៅពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាតាមការសិក្សារបស់យើងហាក់ដូចជាផ្ទុយទាំងអស់ពីបំណងនឹងហើយហេតុផលក៏អត់សមហេតុផលទៅទៀតដើម្បីលើកឡើងពីមូលហេតុដែលយើងខ្ញុំថាមិនសមហេតុផលនៃការចង់បាននេះគឺទី1ចង់ជម្រាបជូនអំពីការបោះឆ្នោត2នេះការបោះឆ្នោតព្រឹទ្ធសភានិងបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មានលក្ខណៈ2ខុសគ្នាហើយទំហំនៃការងារក៏ខុសគ្នាទៅទៀតការបោះឆ្នោតព្រឹទ្ធសភានេះគឺយើងសម្ដៅតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អ្នកតំណាងរាស្ត្រដើម្បីនឹងក្រុមប្រឹក្សាដើម្បីបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភាដូច្នេះទំហំអ្នកបោះឆ្នោតវាតិចទេវាតូចទេទំហំការងារក៏វាតូចឆ្ងាយណាស់បើយើងប្រៀបធៀបទៅនឹងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលជាការបោះឆ្នោតដោយផ្ទាល់ពីប្រជាពលរដ្ឋគ្រប់មណ្ឌលឃុំយើងទាំងអស់នៅក្នុងប្រទេសកម្ពុជាជា1000ឃុំគឺវាមានទំហំខុសគ្នាមែនតើប៉ុន្តែច្បាប់នេះថាដើម្បីជួយដល់គណៈកម្មការជារៀបចំការបោះឆ្នោតហើយអត់បានបញ្យល់ហេតុផលថាតើវារវល់អីខ្លះដែលធ្វើឲ្យគាត់មិនអាចទៅរៀបចំការបោះឆ្នោតព្រឹទ្ធសភាហើយទៅបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងទាន់បាននោះទេអត់មានជាអីច្បាស់លាស់ធម្មតាបើចង់បានឲ្យមានការបោះឆ្នោតមួយដែលប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺយើងត្រូវគិតអំពីអ្នកបោះឆ្នោតកុំឲ្យគិតអំពីគណៈកម្មការខ្លាំងពេកហើយហេតុផលក៏អត់សមទៀតគិតអំពីអ្នកបោះឆ្នោតធ្វើយ៉ាងដូចម្តេចឲ្យអ្នកបោះឆ្នោតលោកអាចមានឈ្មោះបោះឆ្នោតព្រោះច្បាប់រដ្ឋធម្មនុញ្ញយើងបានចែងអំពីសិទ្ធិរបស់ពលរដ្ឋយើងដែលជាពលរដ្ឋខ្មែរមានអាយុប៉ុណ្ណាលោកត្រូវមានសិទ្ធិបោះឆ្នោតប៉ុន្តែយើងនាំគេធ្វើលក្ខខណ្ឌធ្វើច្បាប់ឲ្យរំខានទៅដល់សិទ្ធិរបស់គាត់នោះដូចជាលក្ខខណ្ឌឲ្យមានអត្តសញ្ញាណប័ណ្ណហើយយើងអត់ធ្វើអត្តសញ្ញាណប័ណ្ណឲ្យគាត់ផងនោះខ្លះនោះខុសពេលវេលាខុសការកំណត់ក៏អត់បានទៅគិតគូរដោះស្រាយបញ្ហានោះដែលជាបញ្ហាធំគណៈកម្មការជាតិរៀបចំការបោះឆ្នោតមានតួនាទីមួយធំគឺបំពេញតួនាទីធ្វើឲ្យមានការបោះឆ្នោតប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយចាប់ផ្ដើមអំពីការធ្វើឲ្យសិទ្ធិរបស់ពលរដ្ឋក្នុងការបោះឆ្នោតទទួលបានសិទ្ធិនោះមិនត្រូវបង្កើត1018 1019អីគោលការណ៍អីឲ្យច្បោកច្បល់ចោះឈ្មោះឲ្យខុសឈ្មោះចោះរាល់តែដងឲ្យតែពេលបោះឆ្នោតម្ដងទៅចោះឈ្មោះឲ្យគ្នាខំរវល់ការងាររកស៊ីផងស្អីវិញទៅចោះឲ្យបាត់ឈ្មោះចោះបានឲ្យរកកន្លែងបោះឆ្នោតមិនឃើញរំខានដល់ការងាររបស់គាត់នេះជាការងារមួយដែលគួរគិតគូរអំពីពលរដ្ឋមួយទៀតដែលសំខាន់យើងមិននិយាយដល់ការងារដទៃទៀតទេចាំទៅជែកគ្នានៅក្នុងការពិនិត្យច្បាប់បន្ទាប់នេះពាក់ព័ន្ធនឹងវិសោធនកម្មឬការបោះឆ្នោតជ្រើសតាំងអ្នកតំណាងរាស្ត្រក៏បានរឿងមួយទៀតរឿង
រដូវយើងត្រូវគិតដល់ពលរដ្ឋរដូវបោះឆ្នោតហ្នឹងគឺថាធ្វើម៉េចឲ្យរដូវដែលគាត់រួចពីការឆ្លុះកាត់គាត់ជាពិសេសយើងដឹងហើយយើងទទួលស្គាល់ថាប្រទេសកម្ពុជាជាប្រទេសដែលមានកសិករច្រើនណាស់លើសលប់ជាង 70% ជាកសិករហើយកសិករគឺគាត់ធ្វើស្រែតែគាត់ធ្លាក់ភ្លៀងគាត់ទៅជួរវល់ឯស្រែនោះផងហើយភ្លៀងធ្វើដំណើរទៅបោះឆ្នោតក៏ពិបាកកាយឡើយបោះឆ្នោតខ្យល់វាប៉ៅក្តាស់វាស្អីវាគួរតែជ្រើសរើសពេលវេលាណាមួយដែលពលរដ្ឋលោកទំនេរអាចទៅបំពេញកាតព្វកិច្ចបោះឆ្នោតជ្រើសរើសតំណាងរបស់គាត់បានស្រួលហើយនឹងមិនមានកាសធាតុដែលធ្វើឲ្យលំបាកការដឹកជញ្ជូនការរាប់ការអីនឹងរៀបចំការិយាល័យនឹងស្មុគស្មាញដូច្នេះបានយើងឃើញតាំងពីយើងបានផ្លាស់ប្ដូរកាលបរិច្ឆេទបោះឆ្នោតក្រោយពីការបោះឆ្នោតឆ្នាំ1993មកធ្លាក់មកការបោះឆ្នោត1998បន្តមកដែលយើងយកខែកក្កដាខែភ្លៀងនេះយើងឃើញមានការជាកត្តាមួយទេមិនជាកត្តាទាំងស្រុងជាកត្តាមួយផ្នែកដែលនាំឲ្យមានចំនួនអ្នកទៅបោះឆ្នោតចុះថយដោយសារតែគាត់រវល់ហើយវាធ្វើឲ្យការចូលរួមពីប្រជាពលរដ្ឋនោះដែលហៅថាលទ្ធិប្រជាធិបតេយ្យសេរីពហុបកនោះពង្រឹងវានោះវាទៅឲ្យមានពលរដ្ឋយកចិត្តទុកដាក់ក្នុងការចូលរួមរើសតំណាងរបស់ខ្លួននោះដែរនេះជាបញ្ហាមួយដែលយើងមានការព្រួយបារម្ភការដែលផ្លាស់ប្ដូរពេលវេលាដោយគ្រាន់តែយកលេសថាវាចិត្តគ្នាពេករវាងការបោះឆ្នោតប្រសិទ្ធភាពដែលគឺការបោះឆ្នោតតូចតាចមួយដែលមិនជាធំដុំពេកមិនជារវល់ពេកហើយវិញរុញថ្ងៃបោះឆ្នោតរហូតដល់រដូវភ្លៀងធ្វើឲ្យលំបាកគឺមិនត្រឹមត្រូវទេវាមិនវាបើសិនណាវាខុសច្បាប់ត្រង់ណាអានោះយើងគួរតែពិតណាបើវាគ្រាន់តែរបៀបហ្នឹងគ្រាន់តែថាចិត្តគ្នាពេកវាដូចជាមិនសមហេតុសមផលទេហើយម្យ៉ាងវិញទៀតយើងសង្កេតឃើញជាទូទៅទេថាសម្រាប់ថ្ងៃអនាគតទេថាការបោះឆ្នោតជ្រើសរើសនេះប្រសិទ្ធភាពនេះការបោះឆ្នោតប្រសិទ្ធភាពនេះគួរតែយើងពិនិត្យឡើងវិញដែរតើគួរឲ្យមានការបោះឆ្នោតដោយផ្ទាល់ពីប្រជាពលរដ្ឋឬអត់ពីព្រោះការប្រើប្រាស់ក្រុមប្រឹក្សាឃុំសង្កាត់នេះវាអត់សមហេតុផលនឹងឆន្ទៈពិតប្រាកដពេលវេលានោះទេឧទាហរណ៍យើងកន្លងទៅឃើញហើយក្រុមប្រឹក្សាឃុំសង្កាត់យើងដែលយើងបានបោះឆ្នោតពីឆ្នាំ2007មកវា5ឆ្នាំហើយវាដល់ពេលជិតចប់ទៅហើយឆន្ទៈរបស់ពលរដ្ឋដែលបោះឆ្នោតឲ្យក្រុមប្រឹក្សាគ្រប់គ្រងនយោបាយរបស់គណៈបកនីមួយៗនោះពី5ឆ្នាំមុននោះទេព្រោះយើងយកអានេះឆន្ទៈរបស់ពលរដ្ឋពី5ឆ្នាំមុននោះឲ្យមករើសតំណាងរបស់គាត់ឆ្នាំ5ឆ្នាំក្រោយវាអត់ឆ្លោះបញ្ចាំងកាលៈទេសៈបច្ចុប្បន្នភាពនៃឆន្ទៈរបស់ពលរដ្ឋសោះនេះហើយដែលធ្វើឲ្យវាមានការលំបាកណាក្នុងការមានតំណាងពលរដ្ឋត្រឹមត្រូវក្នុងការឈឺឆ្អាលនិងទុករបស់ប្រជាពលរដ្ឋនេះជាកត្តាមួយដែរយើងទាំងអស់គ្នាគឺថាយើងយល់ថាសិទ្ធិមានឆន្ទៈក្នុងការធ្វើមិនឲ្យមានការពង្រឹងលទ្ធិប្រជាធិបតេយ្យឲ្យមានការយកចិត្តទុកដាក់អំពីទុកសុខរបស់ប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវតាមរយៈតំណាងនេះយើងគួរតែគិតបែបហ្នឹងនេះគឺនយោបាយថាយើងគួរគិតបែបហ្នឹងហើយបើសិនណាជាមានការធ្វើវិសោធនកម្មបែបនេះគួរតែធ្វើយ៉ាងដូចម្ដេចឲ្យមានការរៀបចំនីតិវិធីនៃការធ្វើការងារបោះឆ្នោតនេះឲ្យវាសមស្របឲ្យវាជឿទុកចិត្តគ្នាហើយដល់លោកជំទាវប្រហែលជាអាចនឹងបន្ទោសមកខាងយើងខ្ញុំវិញថាដាក់ប៉ះសមស៊ីឲ្យទៅបោះឆ្នោតរួចទៅចិត្តតវ៉ាអយុត្តិធម៌មិនត្រឹមត្រូវតាមពិតគឺវាមានលក្ខណៈមិនត្រឹមត្រូវច្រើនដែលត្រូវតែយើងតវ៉ាដែរមិនមែនអាចតវ៉ាហើយក៏មានរបាយការណ៍សហគមន៍អឺរ៉ុបនោះក៏មានដែរសហគមន៍អឺរ៉ុបក៏គេធ្វើរបាយការណ៍ពីសង្កេតការណ៍ទៅក៏ឃើញមានការខុសឆ្គងគាត់តើយើងធ្វើការតវ៉ារបៀបយ៉ាងម៉េចដើម្បីឲ្យវាជាការតវ៉ាមួយដែលវាជាការស្ថាបនាឲ្យមានការកែលម្អឬយ៉ាងម៉េចយើងអាចទៅជែកគ្នាវិញយើងក៏ចង់ដឹងដែរថាតើយើងអាចតវ៉ារបៀបម៉េចឲ្យមានការស្ថាបនាដើម្បីកែលម្អនោះអ្វីដែលយើងឃើញដែលយើងមិនសុខចិត្តរហូតដល់មានប្រតិកម្មមិនព្រមចូលរួមមកប្រជុំឬក៏ស្អីនោះគឺថាវាមានហេតុផលវាជាក់ស្ដែងមួយចំនួនវាកត្តានោះវាគួរតែត្រូវបានដោះស្រាយដើម្បីឲ្យយើងនឹងមានការជឿទុកចិត្តគ្នាឲ្យកាន់តែច្រើនឡើងខ្ញុំជាអ្នកធ្វើការងារក្នុងបានជាដំណើររាជយូរនេះចេះតែចង់បំណងប្រាថ្នាគឺចង់បានបោកបានប៉ុណ្្នឹងទេតែចេះតែខំមានមតិយោបល់ចេះតែខំមានការរំលឹកគ្នាក្នុងកាតព្វកិច្ចទាំងឡាយនេះគឺថាឲ្យជាតិយើងដែលមានចែងក្នុងរដ្ឋធម្មនុញ្ញឲ្យមានឯកភាពគ្នាឲ្យមានការយោគយល់គ្នាឲ្យមាន
ការរួមគ្នាពង្រឹងស្ថាប័នជាតិយើងឲ្យបំរើពលរដ្ឋឲ្យបានត្រឹមត្រូវនេះគឺខ្ញុំគោលបំណងប៉ុន្តែដល់មកឃើញសេចក្តីស្នើបែបនេះគឺមានការអន់ចិត្តណាស់អន់ចិត្តខ្លាំងដោយសារតែយើងអត់ឃើញគិតអំពីបញ្ហាដែលយើងជួបប្រទេសកន្លងមកទៅហើយក្នុងការប្រជុំរវាង UNDP ជាមួយនឹងគណៈកម្មការជាតិរៀបចំបោះឆ្នោតរបស់អ្នកតំណាងរាស្ត្ររបស់គណៈបកតំណាងគណៈបកសំរងស៊ីទៅក្នុងការប្រជុំលើការងារបោះឆ្នោតនេះទាំងការបោះឆ្នោតឃុំសង្កាត់ក៏ដូចជាការបោះឆ្នោតតំណាងរាស្ត្រនេះយើងឲ្យយោបល់មតិច្រើនណាស់ស្រាប់ដល់ចេញជាលទ្ធផលមកទៅជាការបញ្ជាពេលនេះទៅជារដូវភ្លៀងឲ្យមានការលំអយើងខកចិត្តហើយការងារច្រើនណាស់ដែលយើងយកមកកែលម្អឲ្យវាយុត្តិធម៌ទាំងអស់គ្នាទៅស្ងប់ចិត្តទាំងអស់គ្នាទៅឲ្យយើងយល់ពីសេចក្តីត្រូវការរបស់ជាតិនឹងទាំងអស់គ្នាទៅគឺអត់យកចិត្តទុកដាក់ហើយខ្ញុំជឿថាខ្ញុំបារម្ភជាងមួយទៀតសេចក្តីស្នើនេះទៅយកទៅប្រកាសថាបាលយកចិត្តទុកដាក់ណាបានខំធ្វើវិសោធនកម្មច្បាប់ឲ្យកាន់តែល្អទៅប៉ុន្តែវាអត់ល្អសោះនេះជាបញ្ហាមួយដែលសូមឲ្យអង្គសភាមេត្តាពិនិត្យថាគួរតែយើងកុំកែអីខ្ញុំនឹងរៀបចំជាឯកសារសំណើឲ្យមានការកែលម្អក្នុងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងឃុំសង្កាត់នៅពេលអនាគតដ៏ខ្លីនេះហើយសូមឲ្យគ្រប់គ្រងផងពីព្រោះយើងធ្វើគឺក្នុងបំណងឲ្យមានការជួយទុកចិត្តរបស់គ្នាហើយការបោះឆ្នោតនីមួយយើងខ្ញុំចង់ឃើញថាយើងអបអរសាទរជូនពរគ្នានឹងការទទួលបានជោគជ័យនៃការបោះឆ្នោតដ៏ត្រឹមត្រូវយុត្តិធម៌មួយហើយយើងចូលរួមគ្នាធ្វើការងារបម្រើប្រទេសជាតិនឹងឲ្យបានជាលក្ខណៈឯកភាពជាតិត្រឹមត្រូវដោយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញសូមអរគុណ